បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះគ្រូមានអានក្រាមមួយដើម្បីចែកលេខបងប្អូនអរគ្នាបាទអញ្ចឹងឥឡូវសង្កេតមើលមកទៅអញ្ចឹងអានក្រាមកំណត់ពី1ទៅអឺនៃ x គុណឡើង x dx អញ្ចឹងចំពោះអានក្រាមនេះអាចប្រើរូបមន្តគ្រឹះបានទេសូម្បីតែដកថេក៏យើងអត់ដឹងថាត្រូវតាមមិនចេញអីដែរអញ្ចឹងមានតែវិធីសាស្ត្រនេះគឺអាចអានក្រាមផ្នែកហើយសង្កេតមើលទីនេះអានក្រាមផ្នែកចំពោះអានុគមបូកធីជាមួយអានុគមលិនហ្នឹងអញ្ចឹងគឺយើងតាអុយតាអុយគឺស្មើលិនគឺធ្លាប់រៀនពួកយើងណាតែចំពោះអានុគមបូកធីជាមួយ expo sin កុសអនឯងតាអុយហ្នឹងគឺស្មើបូកធីវិញហើយ dv ហ្នឹងគឺយើងតាមដោយ e ស្មើ x sin x ទៅកុសវិញចាឥឡូវមើលលំហាត់នេះអញ្ចឹងមុនចូលរំលឹករូបមន្តមួយទៅរូបមន្តអានិក្រាអុយ dv រូបមន្តគឺស្មើអុយគុណ v ដកអានិក្រាអឺ v dv បាទនេះរូបមន្តធម្មតាតែគាត់ដាក់កំណត់ឲ្យកំណត់ក៏ដូចគ្នាអញ្ចឹងនេះឥឡូវយើងតាំងអឺតាំងអុយស្មើនឹង ln x បាទទៅពីតែត្រូវ derivative d អុយគឺ dv ln x គឺស្មើ1 ln x dx បាទតោះមក dv dv នេះ x គុណនឹង dx បាទអញ្ចឹងនាំឲ្យ v មកគឺស្មើអញ្ចឹងមិនថា v ហ្នឹងឯអានក្រា x អញ្ចឹងកាត់ទៅគឺ x ការ៉េលើ2មកឥឡូវយើងបាន a យើងគឺយើងបានអុយគុណ v គឺគុណអុយគុណ v អុយ v អញ្ចឹងគូសេ v មុនមក x ការ៉េលើ2គុណលើ x កំណត់ពីម៉ានពី1ទៅបាទដកអាំងទីក្រាល v d អុយនេះ v យើងអញ្ចឹង x ការ៉េលើ2គុណនឹង d អុយ1លើ x dx តែដាក់កំណត់ផងពី1ទៅឥឡូវជួសចូលកំណត់នេះមួយមួយមកអឺ e ការ៉េទៅ2នេះអាចកាត់បានលិន e គឺស្មើ1តែមកយកមួយជួសចូលនេះ1តែលិនលិន1 0នៅមិនសេអញ្ចឹងសល់ដកអាំងទីក្រាលនៃពី1ទៅ e នៃអានេះ1លើ2គូលើកមកមុខបងទៅអានេះ x ការ៉េសម្រុងទៅសល់ x 1ហើយ dx បាទកន្លែងនេះគឺ e ការ៉េលើ2ក៏ដែរដកកន្លែងនេះអាចអាំងបានណាអញ្ចឹងកំណត់ពីអាំង x គឺ x ការ៉េលើ2ជាបែង2គុណទៅយើងបាន1លើ4 x ការ៉េហើយកំណត់ពី1ទៅ e តោះមកយើងជួបកំណត់ចូលមកអញ្ចឹង e ការ៉េលើ2ដដែលដក1លើ4នេះវាឲ្យយើងចូល e ការ៉េដកយកមួយជួចូលដក1លើ4អញ្ចឹងគេបាន e ការ៉េលើ2ដកគុណញ៉ាដកចូល e ការ៉េលើ4បូក1លើ4ដកដកបាទអញ្ចឹងវាបែង4 100បែងនេះខ្វះ2គុណទៅប្រហែល2 e ការ៉េដក e ការ៉េហើយបូក1លើ4 2 e ការ៉េដក e ការ៉េសល់ e ការ៉េលើ4បូក1លើ